បាទសួស្តីបងប្អូនណាបាទហ្នឹងហើយបងប្អូនណាបាទរីករាយថ្ងៃនេះចុងសប្តាហ៍ថ្ងៃអាទិត្យបងប្អូនអឺខ្ញុំមានព្រៀបមន់ចំនួន3គ្រាប់ណាបាទព្រៀបមន់គីឡូធំព្រៀបមន់មិនមន់ក្រងណាបាទព្រៀបមន់បាទអឺគីឡូធំ7ខាំជាងបងប្អូនណាបាទ7ខាំជាងមេទាំង3ណាបាទមេទាំង3ហើយបងប្អូនត្រូវការទេបាទតម្លៃតែ50ទេ3គ្រាប់ហ្នឹងណាបងប្អូនបាទតម្លៃ50ទេអឺស្រឡាញ់តាក់តងមកបានបងប្អូនណាបាទតានីជូនបាទហើយមួយគ្រាប់ទៀតវាបានតែ6ខាំជាងឯងបាទពីរគ្រាប់ទៀតវាធំណាបាទវាទូចមួយបាទតែ6ខាំជាងក៏ធំដែរមេទាំង3បងប្អូនណាបាទញីទាំង3ហើយបងប្អូនស្រឡាញ់តាក់តងមកបាទតម្លៃតែ50ទេណាបាទតម្លៃតែ50ទេបាទហើយនិយាយទៅតាក់តងមកហ្នឹងហើយតម្លៃតែ50ទេត្រូវការមានចំណាប់អារម្មណ៍អីតាក់តងមកតម្លៃប៉ុណ្ណឹងបងប្អូនយកទៅចិញ្ចឹមលេងបានណាណាបាទវាដូចតែប្រព័ន្ធមន់ក្រងដែរទេបាទគីឡូប៉ុណ្ណឹងញីប៉ុណ្ណឹងណាបាទមន់ក្រងខ្លះក៏លបាក់ប៉ុណ្ណឹងដែរនៅក្នុងស្រុកបងប្អូនចាំយូរៗទៅវាអាចឡើងគីឡូឡើងអីទៀតទៅតែបញ្ជាក់បងប្អូនណាបាទមិនមែនមន់ក្រងទេគឺព្រៀបមន់បាទព្រៀបមន់ហើយខ្ញុំអ្នកលក់ផ្ទាល់អញ្ចឹងបងប្អូនបាច់ចាំភ័យណាបាទព្រៀបមកពីណាក៏ដោយបើបងប្អូនចង់បញ្ជាក់ច្បាស់ទេchat ចូល Telegram ខ្ញុំទៅហើយតម្លៃវាគឺតែ50រៀលទេបងប្អូនបាទហើយធានាបាទធានាសុវត្ថិភាពជូនណាបាទទោះដល់គោលដៅហ្នឹងហើយហ្នឹងហើយដាក់ដាក់លុយបានព្រៀបបងប្អូនណាបាទអត់មានដាក់លុយបានរូបភាពទេចឹងបងប្អូនស្គាល់ខ្ញុំគាត់ស្គាល់យូរហើយបងប្អូនណាបាទអញ្ចឹងបងប្អូនតាក់ទងមកស្រឡាញ់ហើយគីឡូព្រៀបនេះបងប្អូនចង់ឃើញថតឲ្យមើលទៀតណាអត់បានថតទៀតទេព្រោះដោយសារនេះកាមេរ៉ាថតទៅវាស្លេកពេកបងប្អូនណាបាទបងប្អូនមើលទៅនេះបាទព្រៀបទឹកមាសថតទៅពណ៌ស្លេកស្លេកសសអញ្ចឹងណា Oppo ពិបាកបងប្អូនបាទ Oppo កាមេរ៉ាអត់សូវនេះទេស្លេកស្លេកតែបាទស៊េរីខ្ពស់ក៏កាមេរ៉ាវាស្អាតដែរតែទៅចាប់ពីថ្លៃឡើងបងប្អូនណាបាទ Oppo ហ្នឹង Samsung iPhone នេះយើងចេះថតបានណាណាបាទ iPhone វាក្តៅតិចបងប្អូនដូចសាប់ខ្ញុំមិនក្តៅដែរ ហើយហ្នឹងហើយបងប្អូនបើត្រូវការណាបងប្អូនយកទៅដាក់ជាមួយព្រៀបមន់ក្រងព្រៀបអីក៏បានដែរមេប្រប៉ុណ្ណេះបងប្អូនបាទដាក់មួយមន់ក្រង8ខាំអីបងប្អូនដាក់ទៅស្អាតហ្មងនេះយើងយកទៅដាក់ទៅជាមួយមន់ក្រង8ខាំកន្លះ8ខាំ9ខាំដាក់បានឈ្មោលណាបាទចង់មេទាំង3នេះក៏មើលទៅរូបរាងក៏ស្អាតដែរដោយសារកាមេរ៉ាគាត់អឺវាស្លេកទេបងប្អូនណាបាទវាស្លេកទេចង់មើលឃើញមើលឃើញស្រាប់បងប្អូនមិនបាច់ចាំខ្ញុំនិយាយក៏បងប្អូនមើលឃើញដែរពណ៌ទឹកមាសវាទៅមើលទៅស្លេកស្លេកអីចឹងណាបាទគាត់ពងផ្ញើឲ្យខ្ញុំតែខ្ញុំអត់មានកន្លែងដាក់ហើយខ្ញុំអត់បានឡើងទៅយកទៀតទេខ្ញុំមួយថ្ងៃហ្នឹងហត់ដែរថ្ងៃហ្នឹងដាក់ព្រៀបឲ្យនេះក៏បានដាក់ឲ្យដែរទៅចាំពី3ថ្ងៃទៀតរៀងអត់សូវស្រួលខ្លួនបងប្អូនអត់សូវស្រួលខ្លួនរៀងហត់ដែរតែមិញជិះម៉ូតូវិលជុំមិញវិលជុំទៀតចឹងតាក់តងមកបងប្អូនបាទធូធូទេតម្លៃតម្លៃ50នេះបាច់ចាំសុំទេបងប្អូនណាបាទហ្នឹងហើយបងប្អូនយកទៅបានចាំបានពូជធំហើយបញ្ជាក់បងប្អូនបាទព្រៀបមន់បាទព្រៀបមន់7ខាំជាងណាចង់មើលគីឡូមានគីឡូមើលឲ្យនៅក្នុង Telegram តាក់ទងតាម Telegram មកចឹងខ្ញុំលក់ឲ្យ បាទអ្នកគ្នាគាត់ស្គាល់គាត់ពឹងពាក្យឲ្យជួយលក់ឲ្យហ្នឹងណាបាទចឹងបងប្អូននៅក្នុងសង្គម Facebook នឹងគ្រប់អីឬក៏ page អីក៏បានឃើញហើយបាទប្រៀបនឹងហើយអ្នកខ្លះក៏គាត់តបានឃើញដែរនៅក្នុង YouTube ចឹងក៏ខ្ញុំជួយលក់គាត់ទៅណាបាទគាត់ពឹងពាក្យឲ្យជួយធ្វើវីដេអូលក់ឲ្យគាត់តិចទៅហើយតម្លៃគាត់នឹងតម្លៃហ្នឹងក៏ប្រហែលគ្នាដែរអត់មានដាក់លើសដាក់អីទេបងប្អូនណាបាទតើតម្លៃតែ50ទេបងប្អូនអាចយកទៅចិញ្ចឹមលេងបានបាទអរគុណច្រើនជំរាបលា។